កុំអើយកុំអីកូនកុំ ណលុយឯណៃកូនឈប់ម៉ែថាអត់ម៉ែក៏ហៅខ្ញុំម៉េចមិនកូនម៉ែឯងទៅគាត់ជាមួយខ្ញុំម៉េចម៉េចម៉ែចោលខ្ញុំនេះនៅផុតទូរស័ព្ទកញ្ចែងនឹងដល់ពេលណាទៀត តែលុយនេះ បានហើយឈប់និយាយអ្វីទាំងអស់ខ្ញុំមកចោលស្ដាប់ទេ ក៏ព្រោះតែម៉ែមិនដែលខ្វល់ ហេមានលុយហ៎ឲ្យខ្ញុំ100000ណា យកលុយទៅណាច្រើនណាស់កូន យកទៅស៊ីអីជាមួយពុកម្ដាយឯង កូនណាមិនក៏ភ្លិតភ្លឿនតាមគេអញ្ចឹងហើយថ្ងៃនេះអត់ទៅរៀនទេអីបានជាទៅដើរលេង អូយចូលទៅរៀនណាទៅរៀនយូរយូរទៅចិត្តទៅគ្រូហើយអសោះអ្នកផ្លើទៅផ្លើទៅ អឺអាហ្នឹងមកពីយើងមិនខំរៀនហ្នឹងណា អូយមិនបាច់ទៅតប៉ែច្រើនណាឲ្យលុយមកខ្ញុំថុយមកម៉ែឯងណា តែម៉ែគ្មានលុយដល់100000ទៀតហ្នឹងណា គ្មានលុយស្អីហើយនឹងមិនលុយ លុយហ្នឹងម៉ែទុកសងគេ សងគេស្អីឲ្យខ្ញុំឆែកសិនណា កូនមួយ អូយឆម៉ែក្មួយណាលក់ពេជ្រលក់មាសអីមិនលក់អីមិនថតសំណងនេះ ម៉ែតាអញឃើញគេលក់មាសលក់ពេជ្រមានចង់ងាប់ម៉ែហែងទាំងគិតស្អីទេមកថាសំណងអូយអញក៏មិនដឹងដែរអញប្រាប់គាត់ឲ្យលក់មាសលក់មាសហើយក៏ស្ដាប់តាមអញ បានចៃមកញ៉ាំអីជាមួយពួកឯងអញ្ចឹងណាយើងមានក្តីសុខខ្លាំងណាពួកឯងជាមិត្តភក្តិល្អរបស់យើងហ្មងណាមកអីថ្ងៃក្រោយពេលតនីចាំយើងព្រោះឲ្យមកញ៉ាំអីទៀតណាអូយឆ្អែតទៅនេះអាមួយកាត់លុយ គិតតែយើងឯងមែន អាហើយអ្នកព្រោះពួកយើងមកញ៉ាំអីហើយអ្នកចាញ់លុយហ្នឹងឯង មិនអីទេចាំយើងអ្នកចាញ់ក៏បានដែរសំខាន់ណាស់ឲ្យតែពួកឯងមកជាមួយយើង អាអញ្ចឹងបានល្អ បាទអញ្ចឹងយើងគិតលុយសិនណាអស់ប្រហែល ស្អីគេអាមួយ2026ស្អែកស្អែកឯងហើយនៅប្រើអត់ចុចប៉ាកាចាស់អញ្ចឹងទៀតមែនតាអូយខ្មាស់គេណាស់ហាដល់សងឯងមិនដែរជាមួយទេ មិនអីទេចាំដកទេហាចាំយើងសុំម៉ែយើងណាទិញទូរស័ព្ទថ្មី អាអញ្ចឹងបានល្អ បាទអញ្ចឹងយើងទៅគិតលុយសិនណា កុំអើយកុំអីកូនកុំ ណលុយឯណៃកូនឈប់ម៉ែថាអត់ម៉ែក៏ហៅខ្ញុំម៉េចមិនកូនម៉ែឯងទៅគាត់ជាមួយខ្ញុំម៉េចម៉េចម៉ែចោលខ្ញុំនេះនៅផុតទូរស័ព្ទកញ្ចែងនឹងដល់ពេលណាទៀត តែលុយនេះ បានហើយឈប់និយាយអ្វីទាំងអស់ខ្ញុំមកចោលស្ដាប់ទេខ្ញុំយកលុយនេះទៅទិញទូរស័ព្ទហើយ ឥឡូវនេះហាបងអត់បានផឹក collagen ផ្លើបាយបេឡាមួយថ្ងៃទៅគឺអារម្មណ៍អត់ល្អបណ្ដោយមែនតាបានញ៉ាំ collagen ផ្លើបាយបេឡានេះហើយអារម្មណ៍ស្រស់ស្រាយហ្មងណាមិនអាចស្រស់ស្រាយហ្មងបើញ៉ាំហើយជួយធ្វើឲ្យស្បែកសភ្លឺថ្លាចេញពីខាងក្នុងសំខាន់ជួយដល់សុខភាពទៀតណែ collagen ផ្លើបាយបេឡានេះជា collagen ដ៏មានជាតិស្ករ100%ញ៉ាំហើយមិនខ្លាចឡើងគីឡូទេ collagen ផ្លើបាយបេឡាគឺជាផលិតផលដែលផលិតនៅប្រទេសកូរ៉េគុណភាពល្អលេខ1 អាភឿងសុកម៉ានអាភឿងសុកម៉ានអេពួកឯងមើលនេះអីគេនេះម៉ែយើងឲ្យលុយទិញទូរស័ព្ទហើយមកជូនយើងទិញមកអឺពួកឯងកាត់អីហ្នឹង អាមួយពួកយើងកំពុងតែពិបាកចិត្ត ពិបាកចិត្តរឿងអីមកចាំមកនិយាយគ្នាសិនមកកុំយំ អាមួយពួកយើងកំពុងតែខ្វះលុយតែមិនដឹងថាទៅរកណាគេទេ អាមួយមិនមកលុយនឹងឲ្យគ្នាខ្ចីសិនបានអត់គ្នាខ្ចីតែ2ថ្ងៃណាគ្នាសងវិញហើយ បើហែងត្រូវការលុយមិនអីយកសិនទេចឹង យើងអរគុណនេះឯងហើយអាមួយឯងគឺជាមិត្តដ៏ល្អមែន អត់អីអត់អីឈប់ខ្ញុំណាឈប់ខ្ញុំណាឈប់ខ្ញុំបើចង់យកទៅផ្ទះសិនណា នេះមីក្បីលុយនេះក៏សង្ឃឹមថាឯងសងវិញហ៎